ក្រុមបានទម្លាក់ Man U និង Spurs ធ្លាក់ពី FA Cup ក្រោមធ្វើជើង Chelsea ក្រោយពីបានទម្លាក់ Manchester United និង Tottenham ជាបន្តបន្ទាប់ក្នុងពីរង្វាន់ FA Cup ពេលនេះ Eder Militao បានឱកាសត្រឹមវគ្គ8ក្រុមចុងក្រោយក្រោមធ្វើជើងរបស់ Chelsea ដែលបានយកឈ្នះពួកគេដោយលទ្ធផល 2-0 Romelu Lukaku រកគ្រាប់បាល់បោកឆាតនាំមុខសម្រាប់ក្រុមភ្ញៀវតាខៀវពីការបញ្ជូនយ៉ាងល្អដោយ Mason Mount មុនពេល Hakim Ziyech រកបាល់មួយគ្រាប់បន្ថែមទៀតធានាជាជំនះជូន Chelsea ឡើងទៅកាន់វគ្គពាក់កណ្ដាលបណ្ដាច់ព្រាត់របស់លោក Thomas Tuchel នឹងរងចាំអ៊ុតមើលគូប្រកួតរបស់ពួកគេដែលត្រូវប៉ះគ្នាក្នុងវគ្គ4ក្រុមចុងក្រោយដែលនឹងធ្វើឡើងនៅកីឡដ្ឋានជាតិ Wembley នៅថ្ងៃទី16និងទី17ខែមេសាខាងមុខលោកកូបានប្រឈមនឹងការលំបាកជាច្រើនសម្រាប់ការចំណាយពេលក្នុងរដូវកាលនេះសម្រាប់ក្រុមតាខៀវតែកីឡាករ Barcelona ធ្វើបានល្អក្នុងការប្រកួត FA Cup ហើយទទួលបានឱកាសលេងក្នុងជម្រើសដំបូងគេជាចំណាយក្នុងការរកគ្រាប់បាល់ឆាកលើកទី3ក្នុងចំណោម4ប្រកួតក្នុងពាន FA Cup ហើយពេលនេះ Chelsea បានធានាឡើងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់កីឡាករ Atletico ម្នាក់យកលទ្ធផលយកឈ្នះ Man U ដើម្បីជាកម្លាំងចិត្តទម្លាក់ Man City ក៏កែប្រធានក្រុម Atletico Madrid បានបង្ហាញចំណឿចិត្តថាក្រុមរបស់ខ្លួនគ្មានអ្វីដែលត្រូវបារម្ភទេសម្រាប់ការប្រកួតវគ្គ8ក្រុមចុងក្រោយទៅនឹង Manchester City នៅ Champions League ក្រុមអន្តរជាតិក្រហមសបានធានាទៅកាន់វគ្គ 1/4 ផ្ដាច់ព្រាត់បន្ទាប់ពីបានយកឈ្នះ Manchester United ដោយលទ្ធផលសរុបទាំងពីរជើង 2-1 សម្រាប់ Espanol នេះបាននិយាយក្រោយឈ្នះការប្រកួតនៅ Old Trafford ដោយបានអះអាងថាក្រុមរបស់ខ្លួនគ្រប់គ្រងការប្រកួតទាំងពីរជើងដែលស័ក្តិសមឲ្យពួកគេទទួលបានកន្លែងទៅវគ្គបន្ទាប់ទោះយ៉ាងណាក្តីបន្ទាប់ពីបានចាប់ឆ្នោតប៉ះ Man City នៅវគ្គ8ក្រុមមានន័យថា Atletico ត្រូវជួបតតាំងជាមួយក្រុមដែលមានកម្រិតខ្ពស់បំផុតមួយនៅអឺរ៉ុបប៉ុន្តែក៏គេមានទំនុកចិត្តថាអាចឡើងដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់កីឡាកររូបនេះនិយាយថាវានឹងក្លាយជាការប្រកួតដ៏តានតឹងនិងល្អស្រស់ស្អាតវានឹងក្លាយជាការប្រកួតដំបូងដែលយើងលេងទល់នឹង City នៅ Champions League ជាងធ្លាប់បានបរាជ័យទល់នឹង United កន្លងមកហេតុអ្វីបានជាយើងមិនអាចយកឈ្នះ City បាន Real Madrid អបអរមានកីឡាករសំខាន់ពីររូបមុនជួបក្រុមកំពុងពេញល្អ Barcelona រាត្រីនេះ Real Madrid នឹងគ្មានវត្តមានខ្សែប្រយុទ្ធឆ្នើម Karim Benzema ក៏ដូចជាខ្សែការពារស្លាបឆ្វេងជម្រើសទី1 Ferland Mendy នោះទេក្នុងជំនួប El Clasico ទល់នឹង Barcelona នាថ្ងៃអាទិត្យនេះMendy មិនបានចូលរួមការប្រកួតដ៏សំខាន់នេះឡើយយោងតាមការបញ្ជាក់របស់អ្នកជិតការលោក Lionel Messi នៅក្នុងសនសុទ្ធសាព័ត៌មានមុនការប្រកួតមកដល់កីឡាករបារាំងទាំងពីររូបនេះបានបញ្ចប់ការប្រកួតទៅនឹង Malaga កាលពីរាត្រីថ្ងៃច័ន្ទជាមួយបញ្ហារបួស Gareth Bale, Eden Hazard, Mariano, Luka Jovic និង Marco Asensio នឹងប្រជែងសម្រាប់ជម្រើសដំបូងនៃការប្រកួតខណៈ Bale ជាអ្នកដែលមានរំពឹងខ្ពស់ជាងគេដោយសារគេបានបំពេញតួនាទីយ៉ាងល្អនៅក្នុងដំណែងនេះកាលពីខែមុនទៅនឹង Villarrealកីឡាករ Real Madrid ដែលត្រូវបានកោះហៅមានដូចជាអ្នកចាំទី Courtois, Lunin, Diego, ខ្សែការពារ Carvajal, Eder Militao, David Alaba, Vallejo, Nacho, Marcelo ខ្សែបម្រើ Toni Kroos, Luka Modric, Casemiro, Valverde, Lucas Vazquez, Dani Ceballos, Isco, Kamavinga ខ្សែប្រយុទ្ធ Eden Hazard, Asensio, Lucas Vazquez, Gareth Bale, Vinicius Junior, Rodrigo, Marianoបាត់ឈ្មោះ Messi ពីបញ្ជីកីឡាករ PSG ត្រៀមប្រកួតទល់ Monaco ដោយសារ Lionel Messi បានមានឈ្មោះក្នុងបញ្ជីក្រុម Paris Saint-Germain សម្រាប់ការប្រកួត Ligue 1ទល់នឹង Monaco នៅថ្ងៃអាទិត្យនេះឡើយដោយសារតែខ្សែរ៉ូនេះមានបញ្ហាជំងឺផ្ដាសាយដែលធ្វើឲ្យគេត្រូវសម្រាករយៈពេល48ម៉ោងខ្សែវិទ្យាសាស្ត្រទីនេះនឹងខកខានការប្រកួតដ៏សំខាន់មួយសម្រាប់ PSG មុននឹងធ្វើដំណើរទៅចូលរួមការប្រកួតឲ្យក្រុមជម្រើសជាតិរបស់ខ្លួនក្នុងវគ្គជម្រុះពីប្រកួតចុងក្រោយពីរង្វាន់ FIFA World Cup Messi បានចូលរួម18ប្រកួតក្នុងចំណោម28ប្រកួតក្នុងក្របខ័ណ្ឌកំពូលបារាំងរដូវកាលនេះដែលរកគ្រាប់បាល់បាន2គ្រាប់ប៉ុន្តែគេឈរនៅកំពូលតារាងកីឡាករដែលអាស៊ីច្រើនគ្រាប់បំផុតគឺ11គ្រាប់ដោយឡែកអតីតប្រធានក្រុមអតិរិសសេចរមោះដែលមានឱកាសបង្ហាញខ្លួនបានតែ5ប្រកួតសម្រាប់ PSG កំពុងស្ថិតនៅក្នុងស្ថានភាពប្រសើរពីរបួសព្រមទាំងបានចូលរួមវឹកហាត់ជាមួយរួមក្រុម PSG ដទៃទៀតប៉ុន្តែមិនត្រូវបានកោះហៅចូលរួមការប្រកួតទល់នឹង Monaco នោះឡើយMartin Keown យល់ថាក្រុមនេះនឹងសង្ឃឹមបានលេខ4 PL ជាង Arsenal អតីតកីឡាករ Arsenal លោក Martin Keown បានអះអាងថាក្លឹបចាស់របស់លោកមិនស្ថិតនៅក្នុងចំណោមក្រុមដែលមានសង្ឃឹមខ្ពស់ក្នុងការទទួលបានកៅអី Top 4 នៅ Premier League ប៉ុន្តែក្រុម Tottenham មានរេសង្ឃឹមខ្ពស់ជាងព្រះបរិយារបស់ក្លឹបនេះជឿជាក់ថាពួកគេនៅសល់ការប្រកួតដ៏តានតឹងបំផុតដែលនឹងមកដល់ទោះបីជាដល់មុខក្រុមរបស់លោក Antonio Conte 6 ពិន្ទុក៏ដោយក្នុងការប្រកួតជាចំណែក 1-0 នៅក្នុងទឹកដីរបស់អាសាវីឡាបានជួយក្រុមកំភ្លើងធំទទួលបាន3ពិន្ទុជាថ្មីក្នុងលីកកំពូលអង់គ្លេសដូច្នេះមានន័យថាពួកគេបានបង្កើនកម្រិតនៅតំណែងលេខ4ពីគូប្រជែងរបស់ពួកគេគឺ Manchester United រួមជាមួយ West Ham និង Spurs ដែលត្រូវជួបគ្នាថ្ងៃអាទិត្យនេះទោះយ៉ាងណាក្តីលោក Keown គិតថា Arsenal នឹងរបបតំណែងលេខ4ហើយត្រូវដណ្ដើមបានដោយ Spurs លោកបាននិយាយថានៅច្រើនប្រកួតផ្សេងទៀតដែលនៅសល់ហើយខ្ញុំនៅតែជ្រើសយក Spurs ជាក្រុមដែលជាប់នៅក្នុង Top 4 ខ្ញុំដឹងថា Arsenal កំពុងអង្គុយនៅកន្លែងនេះទៅពេលដែលអ្នកប្រឡែកមើលកាពិភាពប្រកួតក្រៅដីទៅនឹង Chelsea Spurs វាពិតជាតានតឹងណាស់វាស្ថិតនៅក្នុងដៃរបស់ Arsenal ហើយប្រសិនបើពួកគេបន្តលេងល្អបែបនេះទៀតពួកគេនឹងអាចធ្វើវាបានប៉ុន្តែវារសល់ផ្លូវវែងឆ្ងាយទៀតដែលត្រូវទៅអូបាមីយ៉ាងរំកិលមកលេខ3ក្នុងតារាង Top Scorer នៅ Europa League អនុខ្សែប្រយុទ្ធរបស់ Arsenal ព្យារអេមរិកអូបាមីយ៉ាងកំពុងឈរនៅលេខ3ក្នុងតារាង Top Scorer នៅ Europa League បន្ទាប់ពីរកគ្រាប់បាល់ជំនះជូន Barcelona ដែលបានទម្លាក់ Galatasaray ពីវគ្គ16ក្រុមចុងក្រោយកាលពីថ្ងៃប្រហោះបន្ទាប់ពីត្រូវបានក្រុមទូគីនាំមុខមួយគ្រាប់នៅ28នាទីដំបូងនៃការប្រកួតក្រុម Barcelona បំពេញបោកពីគ្រាប់វិញដោយខ្សែបម្រើ Petri និង Aubameyang មួយគ្រាប់ក្នុងការប្រកួតនេះជាគ្រាប់បាល់ទី2របស់ខ្សែប្រយុទ្ធ Gabon នៅក្នុងព្រឹត្តិការណ៍មួយនេះចាប់តាំងពីគេចូលរួម Barca នៅរំកិលទៅកាន់លេខ2ក្នុងតារាង Top Scorer ក្នុងប្រវត្តិសាស្ត្ររបស់ Europa League យោងតាម Barcelona ដែលជួប Eintracht Frankfurt ក្នុងវគ្គ8ក្រុមចុងក្រោយ Europa League បានបញ្ជាក់ថា UEFA Europa League ជាព្រឹត្តិការណ៍ប្រកួតដែល Aubameyang ពេញចិត្តហើយពេលនេះគេរកគ្រាប់បាល់បាន24គ្រាប់ពីការបង្ហាញខ្លួន47លើកហើយសិននៅលេខ3កណ្ដាលបញ្ជាអ្នករកគ្រាប់បាល់រាប់ពីវគ្គចែកពូទៅវគ្គបន្ទាប់ចាប់តាំងពីព្រឹត្តិការណ៍នេះត្រូវបានផ្លាស់ប្ដូរឈ្មោះពី UEFA Cup ខ្សែប្រយុទ្ធ Gabon គឺតាមស្មើ Munas Daber នឹងមាន2គ្រាប់ទៅជាង Aldridge Aduris ដែលរកបាន26គ្រាប់និង6គ្រាប់តាមពីក្រោយមកចាប់តំណែងលេខ1 Radamel Falcao Casemiro សារភាពថាគេជាអ្នកគ្រប់គ្រងដ៏ធំមួយរបស់គ្រូបង្វឹកឆ្នាំនៅអេស្ប៉ាញរុកនេះខ្សែបម្រើ Casemiro របស់ក្លឹប Real Madrid បាននិយាយសរសើរគ្រូបង្វឹករបស់ក្រុមគូប្រជែងនៅក្នុងក្របខ័ណ្ឌ La Liga ដោយគេបានបញ្ជាក់ថាគឺជាអ្នកគ្រប់គ្រងដ៏ធំមួយរបស់គាត់ថែមទៀតផងជាស្ដេចកីឡាករជាតិប្រេស៊ីលនេះបាននិយាយមុនពេលការចាប់ឆ្នោតសម្រាប់វគ្គ 1/4 ប្រៃព្រឹត្តនៃពានរង្វាន់ក្របខ័ណ្ឌ Champions League ដែលត្រូវបានធ្វើឡើងនៅពេលដែល Madrid អាចនឹងមានភាគរយប៉ះក្រុមគូប្រជែង Europa League តែទោះយ៉ាងណាក៏ដោយវាមិនបានកើតឡើងនោះទេដោយក្រុម Real Madrid នឹងត្រូវប្រឈមមុខជាមួយគូសត្រូវចាស់ Chelsea ខណៈពេលដែលក្រុម Atletico Madrid វិញបានចាប់ឆ្នោតប៉ះ Manchester Cityមិនតែប៉ុណ្ណោះនៅមុនការចាប់ឆ្នោតនេះ Casemiro បានប្រាប់ Diario AS ថាអ្វីដែលលោក Diego Simeone បានធ្វើជាមួយ Atletico សមនឹងទទួលបានការគោរពពីសំណាក់កីឡាករបាល់ទាត់គ្រប់រូបក៏បានធ្វើការផ្លាស់ប្ដូរក្លឹបមុនពេលមកដល់ Atletico គឺជាក្រុមមួយផ្សេងប៉ុន្តែជាមួយនឹង Diego ពួកគេជាក្រុមមួយផ្សេងទៀតក្រុមដែលមានការប្រកួតប្រជែងខ្លាំងទាំងនៅ La Liga និង Champions League Simeone ក៏ទទួលបានការគោរពទាំងស្រុងពីខ្ញុំឮថា Barca កំពុងចាប់ចិត្តចង់ផ្ទេរយកអតីតកីឡាករ Real Madrid ម្នាក់មកចូលរួមក្រុមថ្មីៗនេះយោងតាមអ្នកកាសាត Carles Dominic បានដឹងថាក្លឹបមានបន Barcelona កំពុងតែធ្វើការតាមដានស្ថានភាពរបស់តារាឆ្នាំនៅ Premier League មួយរូបដើម្បីមកពង្រឹងតំបន់ការពារបន្ថែមទៀតនៅរដូវកាលក្រោយនេះជាក់ស្ដែងតំបន់ការពារគឺជាផ្នែកដ៏សំខាន់មួយដែលក្លឹប Barca ចង់ពង្រឹងហើយកំពុងព្យាយាមដាក់គោលដៅលើកីឡាករថ្មីៗជាច្រើនរូបដើម្បីចុះទៅលេខាមករដូវក្តៅខាងមុខហើយប៉ុន្តែប៉ុណ្ណោះបើយោងទៅតាមអ្នកកាសាតរបស់ Catalunya Radio បានបង្ហាញថាអតីតកីឡាកររបស់ក្លឹប Real Madrid គឺខ្សែការពារ Sergio Reguilon ស្ថិតក្នុងចំណោមគោលដៅទាំងនោះស្របពេលកិច្ចសន្យាបច្ចុប្បន្នរបស់គេជាមួយទៅទំហំកំពុងដំណើរការរហូតដល់ខែមិថុនាឆ្នាំ2025ឯណោះតែទោះជាយ៉ាងណានោះមិនមែនជាបញ្ហាសម្រាប់ក្រុម Barcelona នោះទេហើយពួកគេកំពុងស្វែងរកការចរចាឲ្យបានឆាប់តាមដែលអាចធ្វើទៅបានលើពីនេះក្លឹបអេស្ប៉ាញមានទំនុកចិត្តខ្ពស់ក្នុងការចុះទៅលេខាលើ Reguilon ដោយសារតែគេមានភ្នាក់ងារដូចគ្នាទៅនឹងកីឡាករ Coutinho ដែរ Kenny ថាសមត្ថភាពប៉ុនយុវជន Arsenal រូបនេះអាចដើរចូលក្លឹប PSG ឬ Real Madrid 2អតីតជើងចាស់លោក Kenny Cunningham បានបង្ហាញការជឿជាក់ថាខ្សែប្រយុទ្ធវ័យក្មេងនៃក្លឹប Arsenal បើទោះបីតែមានអាយុ20ឆ្នាំតែគុណភាពរបស់គេគឺរាប់ថាអស្ចារ្យហើយរួចបាចងផ្ទេរទៅក្លឹបយក្សដូចជា Real Madrid ឬ PSG ជាដើមគឺក្លឹបទាំងនោះនឹងបើកតៃស្វាគមន៍នោះសំដៅទៅ Bukayo Saka ដែលដំណើរការនេះបន្តខ្លាចជាចំណែកដ៏សំខាន់របស់ក្រុមរបស់លោក Mikel Arteta ហើយបង្ហាញខ្លួន32ប្រកួតរកបាន9គ្រាប់និងអាស៊ី5លើកសុពលភាពកងត្រារបស់កីឡាករអង់គ្លេសសេសសល់នៅចុងខែមិថុនាឆ្នាំ2024ហើយបើក្លឹបណាចង់បានយ៉ាងហោចត្រូវចាយ60លានផោនលោក Cunningham និយាយបែបនេះពួកគេត្រូវតែបង្កើតប្រព័ន្ធកីឡាករដ៏ល្អមួយជំរុញយុវជនទាំងនោះសម្រាប់ខ្ញុំ Saka ជាកីឡាករលេចធ្លោបំផុតប្រចាំក្រុម Arsenal គេល្អណាស់ល្អទាំងក្បាលទាំងស្មានិយាយទៅគឺពិតជាអស្ចារ្យខ្លាំងលោកបន្ថែមថាក្មេងនេះអាចលេងឲ្យក្លឹបកំពូលបានដោយងាយគេអាចទៅចោះចូលនៅ PSG ឬ Real Madrid ឬ Man City ដោយសមត្ថភាពរបស់គេគឺក្លឹបទាំងនោះប្រកបណាស់នឹងទទួលយកដៃពីរ Dani Alves ប្រដូចកីឡាករ Barcelona ម្នាក់ទៅនឹងគ្រូធំ Xavi Barcelona នឹងជួបប្រកួតទៅនឹង Real Madrid ដែលជាជំនួបត្រូវបានគេឲ្យឈ្មោះថា El Clasico នៅថ្ងៃអាទិត្យនៅកីឡដ្ឋាន Santiago Bernabeu ប៉ុន្តែមុនថ្ងៃប្រកួតមកដល់ខ្សែការពារចាស់វស្សា Dani Alves បានជិះកង់លេងកម្សាន្តជាមួយអ្នកសារព័ត៌មាន Martin អានស្តាញរបស់ស្ថាប័ន ESPN ព្រមទាំងបានជជែកលេងពាក់ព័ន្ធនឹងបាល់ទាត់បច្ចុប្បន្នពួកគេបាននិយាយគ្នាដែលរួមមានការបង្ហាញការពេញចិត្តរបស់ Alves ទៅលើខ្សែបម្រើវ័យក្មេង Petri ផងដែរ ទីបានខ្លាយជាខ្សែបម្រើឆ្នាំបរុកសម្រាប់ក្រុមជនជាតិអេស្ប៉ាញនិងក្រុមអ្នកមានបនបាល់សេណាដែលដឹកនាំដោយលោក Xavi Hernandez អាល់វេសបាននិយាយថាកីឡាករម្នាក់ដែលបានធ្វើខ្ញុំភ្ញាក់ផ្អើលបំផុតគឺ Petri គេមានភាពឆ្លៀវវៃហើយគេបានធ្វើខ្ញុំនៅឃើញដល់ Xavi Hernandez គេមើលឃើញអ្វីដែលអ្នកដទៃមើលមិនឃើញហើយធ្វើរឿងដែលអ្នកដទៃមិនអាចធ្វើបាន Petri ជាកីឡាករសំខាន់បំផុតម្នាក់នៅក្នុងក្រុមបាល់សេណារបស់លោក Xavi ដែលរៀបចំថ្មីស្រាប់ពីដែលពួកគេចាប់ផ្ដើមទទួលបានលទ្ធផលល្អក្នុងការប្រកួតដែលបានឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយនិងកំពុងប្រជែងលេខ2នៅ La Liga ជាមួយ Sevilla សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា